ប្អូនមានស្ដីហើយ no way no way ទឹកលុយមិនឈ្នះតែទីឡើយលុយអ្នកក្រុមតែញ៉េហើយលុយបើអ្នកចាយដែរមានជូនអត់ហើយចាំឲ្យកូនរៀបអត់ឲ្យស្អាតហ្នឹងតាមកបកន្លែងទៀបទៀបនឹងទៅប្រហោងប្រហោងនេះគឺកន្លែងនេះគឺដូចគ្នាកន្លែងប្រហោងខ្លួនឲ្យតែប្រហោងហើយយើងព្យាយាមបំបត្តិតម្បាំងខ្ញុំឃើញនៅសំៃណាស់ណាស់ហ្នឹងហើយតែយើងយល់ហើយយេអាប៉ោyou